ព្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរសូមព្រះអង្គដល់ទូលបង្គំទាំងអស់គ្នាសូមព្រះអង្គអត់ទោសបាបដល់ទូលបង្គំទាំងអស់គ្នាសូមព្រះអង្គយាងមកគង់ក្នុងចិត្តទូលបង្គំទាំងអស់គ្នាសូមកុំនាំទូលបង្គំ ទៅប្រព្រឹត្តអាក្រក់ទៅប្រព្រឹត្តអាក្រក់តែសូមជួយឲ្យទូបង្គំរួចពីថ្ងៃនៃសេចក្តីអាក្រក់វិញសូមប្រទានអាហារប្រចាំថ្ងៃនេះឲ្យទូបង្គំបានឆ្អែតសូមកែទូបង្គំ ឲ្យคลายជាមនុស្សដែលព្រះអង្គសពតីទូលបង្គំទូលសូមក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែន